សូមជូនព័ត៌មានសន្តិសុខពិភពលោកសំខាន់សំខាន់ប្រចាំសប្តាហ៍នៅក្នុងសប្តាហ៍នេះរឿងដែលក៏ក្រើកបំផុតគឺកើតឡើងនៅក្នុងតំបន់អាស៊ាននេះតែម្ដងគឺកើតឡើងនៅប្រទេសហ្វីលីពីនដែលមានការហែកគុកដោយក្រុមឆ្មាំឧទាមមូស្លីមដែលត្រូវបានសារព័ត៌មានរាយការណ៍ថាបានរំដោះអ្នកទោសជាង150នាក់ក្រុមប្រដាប់អាវុធដែលគេជឿជាក់ថាជាពួកបះបោមូស្លីមជាង100នាក់បានសម្រុកហៃគុកមួយកន្លែងភៀកខាងត្បូងប្រទេសហ្វីលីពីនកាលពីថ្ងៃប្រហ័សដោយបានសម្លាប់ឆ្មាំគុកម្នាក់និងរំដោះអ្នកទោសជាង155នាក់យោងតាមការបញ្ជាក់ពីអាជ្ញាធរប៉ូលីសហ្វីលីពីនភៀកច្រើននៃអ្នកទោសដែលរត់ចេញពីគុកគឺជាពួកសកម្មប្រយុទ្ធអ៊ីស្លាមខ្មាន់កំភ្លើងបានបើកការបាញ់រះមកលើឆ្មាំគុកក្នុងស្រុកខូតាបាតាខាងជើងខេត្តដាផាវ៉ាន់ដែលជាកន្លែងឃុំខ្លួនអ្នកទោសសរុប1511នាក់ក្នុងនោះ158នាក់បានរត់គេចខ្លួនយ៉ាងណាបើតាមការបញ្ជាក់ពីការិយាល័យប្រធានាធិបតីហ្វីលីពីនអ្នកទោស8នាក់ត្រូវបានចាប់ខ្លួនត្រឡប់មកវិញ2នាក់ចោះចាញ់និង6នាក់ផ្សេងទៀតត្រូវបានបាញ់សម្លាប់ប្រជាជាតិកាន់សាសនាកាតូលិកធំបំផុតនៅអាស៊ីអាគ្នេយ៍មួយនេះត្រូវបានញោមញីដោយពួកផ្ដាច់ខ្លួនអ៊ីស្លាមច្រើនជាងមួយទសវត្សរ៍មកហើយនៅឯតំបន់កោះភៀកខាងត្បូងប្រទេសក្នុងឆ្នាំ2014រដ្ឋាភិបាលហ្វីលីពីនបានចុះកិច្ចព្រមព្រៀងសន្តិភាពជាមួយពួកប្រៃខ្លួនអ៊ីស្លាមដែលគេស្គាល់ថាជាក្រុមបដិវត្តអ៊ីស្លាមឈានមុខហៅកាត់ MILF ដែលជាពួកបះបោធំបំផុតនៅក្នុងប្រទេសប៉ុន្តែការប៉ះទង្គិចគ្នារវាងកងកម្លាំងរដ្ឋាភិបាលនិងក្រុមបះបោតូចៗនៅតែកើតមានជាបន្តបន្ទាប់ចំណែកព័ត៌មានទី2គឺតាក់ទងជាមួយការដាក់ទណ្ឌកម្មការដាក់សម្ពាធរបស់សហរដ្ឋអាមេរិកទៅលើក្រុងឈុងយ៉ាងដោយសារតែកូរ៉េខាងជើងនៅតែបន្តអនុវត្តនូវការផលិតអាវុធនុយក្លេអ៊ែររបស់ខ្លួនដោយដែលធ្លាប់បានកើតឡើងកាលពីឆ្នាំទៅមិញសហរដ្ឋអាមេរិកកាលពីថ្ងៃប្រហ័សបានបញ្ជាក់ជាថ្មីថារដ្ឋកុម្មុយនីកូរ៉េខាងជើងបានបង្ហាញច្បាស់ពីចេតនាបន្តអភិវឌ្ឍកម្មវិធីអាវុធប្រឡាយលោករបស់ខ្លួននិងបច្ចេកវិទ្យាមីស៊ីលឆ្លងទ្វីបដោយទៅនឹងអ្វីដែលពួកគេធ្លាប់ធ្វើកាលពីឆ្នាំទៅមិញជាងនេះទៅទៀតអាមេរិកក៏បានទាមទារឲ្យពិភពលោកដាក់សម្ពាធដើម្បីទាញរដ្ឋឯកាមួយនេះមករកកិច្ចចរចានុយក្លេអ៊ែរជាថ្មីបន្ទាប់ពីជួបផ្ទាល់ជាមួយសមាភិកជប៉ុននិងកូរ៉េខាងត្បូងអនុរដ្ឋមន្ត្រីការបរទេសអាមេរិកអែនតូនីប្លីនខិនបញ្ជាក់ថាឆ្នាំ2016កន្លងទៅកូរ៉េខាងជើងបានសាកល្បងចែកកាប់ជាមីស៊ីលរបស់ខ្លួនចំនួន24លើកនិងសាកល្បងអាវុធនុយក្លេអ៊ែរចំនួន2លើកក្នុងន័យនេះទាមទារឲ្យអាមេរិកជប៉ុនកូរ៉េខាងត្បូងក៏ដូចជាបណ្ដាប្រទេសផ្សេងទៀតជំរុញកិច្ចសហប្រតិបត្តិការប្រឆាំងទៅនឹងការគំរាមកំហែងពីសំណាក់រដ្ឋាភិបាលក្រុងព្យុងយ៉ាងលោកប្លីនខិនបញ្ជាក់ថាពិភពលោកត្រូវតែដាក់សម្ពាធបន្ថែមដើម្បីបញ្ឈប់ការអភិវឌ្ឍកម្ពុជាអាវុធនុយក្លេអ៊ែររបស់ពួកគេទៅទៀតក្រៅពីអាមេរិកជប៉ុនកូរ៉េខាងត្បូងក៏នៅមានប្រទេសធំៗជាច្រើនទៀតបានចេញមុខប្រឆាំងកម្ពុជាអាវុធនុយក្លេអ៊ែរកូរ៉េខាងជើងរាប់បញ្ចូលទាំងមហាអំណាចចិនដែលជាសម្ព័ន្ធមិត្តយ៉ាងជិតស្និទ្ធរបស់រដ្ឋកុម្មុយនីសមួយនេះផងដែរជនបានបដិញ្ញាមិនគាំទ្រកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងនោះឡើយហើយតែងតែប្រឆាំងការរីកសាយភាយកម្មវិធីអាវុធនុយក្លេអ៊ែរពិភពលោកផងដែរប៉ុន្តែរដ្ឋាភិបាលក្រុងប៉េកាំងបានបង្ហាញពីការខកចិត្តខ្លាំងក្រោយប្រធានាធិបតីទើបជប់ផ្នែកអាមេរិកលោកដូណាល់ ត្រាំកាលពីថ្ងៃអង្គារបានចោទប្រកាន់ពេញមាត់ថាជនជាអ្នកជួយនៅពីក្រោយក្នុងការអភិវឌ្ឍកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងទៅវិញនៅក្នុងសប្តាហ៍នេះដែរណាមីប៊ីយ៉ាដែលជាប្រទេសតូចមួយបានសម្រេចដាក់ការប្តឹងតាមរយៈមេធាវីរបស់ខ្លួនទៅកាន់ប្រទេសអាល្លឺម៉ង់ពីបទសម្លាប់រង្គាលមនុស្សជាតិកាលពីអំឡុងទសវត្សរ៍ទី20មេធាវីតំណាងប្រទេសណាមីប៊ីកាលពីថ្ងៃប្រហ័សបានប្តឹងប្រទេសអាល្លឺម៉ង់ពីករណីប្រឡាយពូជសាសន៍សម្លាប់រង្គាលជនជាតិហេរ៉េរ៉ូនៅណាម៉ាក្នុងប្រទេសណាមីប៊ីច្រើនជាង140អ្នកពីសំណាក់កងទ័ពអាណានិគមអាល្លឺម៉ង់អំឡុងដើមទសវត្សរ៍ទី20មេធាវីដើមបណ្តឹងតំណាងជនរងគ្រោះហេរ៉េរ៉ូនៅណាម៉ាលោក Kenneth McCollin បញ្ជាក់ថាក្នុងសាវនាការបណ្ដឹងមួយនេះគួរតែមានវត្តមានអ្នកច្បាប់មេដឹកនាំជនជាតិភាគតិចក៏ដូចជាមេដឹកនាំកុលសម្ព័ន្ធជាដើមចូលរួមព្រោះពួកគេមានសិទ្ធិស្របច្បាប់តំណាងឲ្យជនរងគ្រោះទាំងអស់តាមខ្លឹមសារបណ្ដឹងអាឡម៉ង់បានកិច្ចវេះមិនព្រមចូលចាស់ជាមួយរដ្ឋាភិបាលណាមីប៊ីនិងតំណាងជនរងគ្រោះទាំងអស់នោះឡើយ
ទោះបីជាយ៉ាងណាមេធាវីរូបនេះបានអះអាងថាដើមបណ្ដឹងនៅតែមានក្តីបារម្ភខ្លាំងចំពោះរឿងក្តីនេះបើទោះបីជាត្រូវទទួលបានជំនួយជាសំណងទៅដល់រដ្ឋាភិបាលណាមីប៊ីប៉ុន្តែពួកគេនៅតែភ័យខ្លាចសំណងទាំងនោះមិនអាចទៅដល់ដៃក្រុមគ្រួសារជនរងគ្រោះជាង100,000នាក់ដោយការរំពឹងទុកមកទល់ពេលនេះមេធាវីតំណាងរដ្ឋាភិបាលអាល្លឺម៉ង់ក្នុងសហរដ្ឋអាមេរិកនៅមិនទាន់ចេញមកធ្វើអត្ថាធិប្បាយណាមួយក្នុងបណ្ដឹងនេះនៅឡើយទេការសម្លាប់រង្គាលលើជនជាតិហេរ៉េរ៉ូនៅណាម៉ាជាង100,000នាក់កើតឡើងក្នុងចន្លោះឆ្នាំ1904ដល់ឆ្នាំ1908ក្នុងប្រទេសណាមីប៊ីអំឡុងពេលអាល្លឺម៉ង់កំពុងដាក់អាណានិគមលើបណ្ដាប្រទេសក្នុងទ្វីបអាហ្វ្រិកខាងត្បូងនិងខាងលិចព្រោះជនជាតិដើមទាំងនោះជាអ្នកតស៊ូក្រៅប្រឆាំងអាណានិគមអាល្លឺម៉ង់យោងតាមរបាយការណ៍ជាច្រើនជនរងគ្រោះភាគច្រើនត្រូវបានគេសម្លាប់ក្នុងជំរំឃុំខ្លួនយ៉ាងអាណោចអាធមខណៈលលាក្បាលជនរងគ្រោះមួយចំនួនត្រូវបានបញ្ជូនទៅអាល្លឺម៉ង់ដើម្បីប្រើប្រាស់ក្នុងការពិសោធន៍បែបវិទ្យាសាស្ត្រក្នុងឆ្នាំ1985អង្គការសហប្រជាជាតិបានប្រកាសចាត់ទុកការសម្លាប់រង្គាលមកលើជនជាតិហេរ៉េរ៉ានិងណាម៉ាជាការប្រឡាយពូជសាសន៍ខណៈមកទល់នឹងពេលនេះពួកគេនៅមិនទាន់ទទួលបានយុត្តិធម៌និងសំណងណាមួយពីរដ្ឋាភិបាលអាល្លឺម៉ង់នៅឡើយក្នុងអំឡុងសង្គ្រាមលោកលើកទី2អាល្លឺម៉ង់ក៏បានសម្លាប់រង្គាលទៅលើជនជាតិដើមអាឡាហ្គាសដូចគ្នាប៉ុន្តែជនរងគ្រោះទាំងនោះត្រូវបានរដ្ឋាភិបាលអាល្លឺម៉ង់ទូទាត់សំណងរួចរាល់ហើយដែរព័ត៌មានសន្តិសុខនយោបាយសំខាន់ៗប្រចាំពិភពលោកនៅក្នុងសប្តាហ៍នេះចាប់តែប៉ុណ្ណេះ